ីណាគេអូហាពូអីគេពូត្រាគ្រប់លុយទីទីយកអូយអឺពូពាក់មីពូពាក់មីត្រឹមតែយាយយ៉ាណាយាយយ៉ាត្រូវពីណាគេអូអត់ចេះណាតាក់ទៅដល់នេះអរអរអាចអាចណាអត់ដឹងទេប៊ុនណាពីណាខ្ញុំតារាល្បីប៉ុណ្ណឹងអត់ស្គាល់ទៀតខ្ញុំសុំឃើញគាត់តាពូនៅខ្ញុំខ្ញុំមិញខ្ញុំនេះណាត្រូវខ្ញុំសុំឃើញគាត់តានៅគាត់មកលោកស្រីបាទទៀតខ្ញុំហៅម៉ាក់យ៉ាយ៉ាតោះពីណាអឺគេសំអរទេតែមិនពីណាគេអូខ្ញុំផ្លិចឈ្មោះដូចក្នុងរឿងពូទីតែទុយអឺបណ្ដុយបណ្ដុយគាត់នៅក្រុមមួយបណ្ដុយតោះពីណាគេអត់ដឹងចប់កញ្ចប់ចប់ពេចប់ត្រូវអូទៅស្គាល់តានេះមួយយ៉ាងទៅតោះតោះមកមុខទៀតមុខទៀតមុខទៀតមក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 ពូគ្រឿនពីណាពូគ្រឿនពូគ្រឿនត្រូវអត់ដឹងពូមកមួយតិចពូនៅនៅសុជាតោះពីណាគេស្រួលជាងគេនេះអឺណាម៉ាក់យ៉ាយ៉ាអេម៉ាក់យ៉ាយ៉ាណារីទៅនិយាយយមកអត់ដឹងអត់ដឹងទៀតហេងអូនអើយអេមើលច្បាស់មកអេមើលច្បាស់មិនប៉ុណ្្នឹងហ្នឹងពីណាគេអូបោះយងតិចមកណាគេអត់បោះទេអត់ដឹងទេដឹងអ្នកចម្រៀងជំនាន់មុនចាំឲ្យពូមកជុំមិនឥឡូវអស់ចិត្តនៅអស់ហើយអស់ហើយណាគាត់ឈ្មោះហឹមស៊ីវ៉ុនមកវិញលំបាក់ហើយបងឯងថាស្រួលមានស្អីបបាក់ខ្ញុំដាក់ដល់ហ្នឹងបងឯងបងឯងថាມັນស្រួលបោះពីណាគេអឺលោកលោកមែនព្រោះបងណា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 តាមតាណាលោកស្ងៀមហ៎អត់ត្រូវទេឈ្មោះមែនព្រោះណាមិនខ្ញុំខ្ញុំមិនដឹងទេអើបើអត់ដឹងទៅក្រោយសំណាញ់ព្រះសងរាជជូនណាញ៉ាត្រូវមកមកមកទៀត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 អត់ដឹងថាចាំអត់ស្គាល់ទៀតចប់ហ៎នេះអូយទៅទៅណាដើមពូព្រះសវត្តពូព្រះសវត្តត្រូវតាទៀតនោះ1 2 3ណាគេអូហាពូអីគេពូត្រាគ្រប់លុយទីទីយកអូយប្រាក់ឈ្មោះពេញពូអីពូត្រាណាត្រូវទៅម៉េចឯងពូសំអីក៏ណាអូណាគេណយពូណយពូណយត្រូវអរគុណពូអរគុណមកលោកពូតាទៀតសុជាស្រួលមហាស្រួលពីណាគេចាំមិនស្គាល់ទេពីណាពូពីណាគាត់ស្គាល់ទេពូណាពូអត់ដឹងតោះអូនពូណាអត់ដឹងអត់ដឹងទៅក្រោយដៃមិនកដាឃើញគាត់អូទៀតមានស្នេហណៈទេនេះអូនស្គាល់គាត់ស្គាល់ដែរហ្នឹងដល់អាកន្លែងគាត់មកមកតែហើយឥឡូវចាំណយសេនេតហ៎ណយសេនេតអត់ត្រូវទេណយសេនេតទេណយវ៉ាន់ណេតណយវ៉ាន់ណេតពីណាគេលោកពូលោកអ៊ំអឺតា
អើលោកតាណយវណេតបាទលោកតាត្រូវហើយនេះណយស៊ីណេតមួយស៊ីណេតតោះតោះតោះទៀតមកមីណាអើអឺអើខ្ញុំបាក់ហើយឈ្មោះមីណាអើខ្ញុំស្គាល់ហ្នឹងខ្ញុំស្គាល់ពេជ្រសៅភីយអត់ត្រូវអើច្រឡំហ្នឹងជាអឺអត់អត់អត់កូនកញ្ញាប្រាំត្រូវអូយកូនគាត់ហ្នឹងស្គាល់អើបើគាត់មីងប្រាប់ថាថាមីងហ្នឹងទៅបើពូហៅគាត់ពូអាបើអ៊ំហៅអ៊ំណាអូកោបដោយអត់ស្គាល់ហេចាំអ្នកអត់ស្គាល់ជួយខ្វាយហ៎ហេទៅប៉ុនបាទពីណាពូដាក់លាកោបាល់តបមកដាក់ពាក្យអីគេមកគាត់អឺដឹងតែចុងក្រោយគាត់ឈ្មោះភាអូយចុងក្រោយពាក្យភាកមួតគឺអូយពីណាមកហៅយើងដឹងហ្នឹងពេជ្រសភាមីងពេជ្រសភាមីងពេជ្រសភាត្រាំត្រូវមានឈ្មោះបីឈ្មោះតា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 មកពីណាគេពីណាអ្នកដឹងកំមត់ហៅតិចមកបងដឹងតែគេអត់ហៅទេគាត់មានតនចាស់ចាស់គាត់នៅក្មេងក្មេងកំពុងតែច្រៀងល្បីហ្នឹងហើយអត់មកមានស្គាល់សុកពិសីអត់ត្រូវចេញសុកពិសីណាហ៎សុកពិសីអត់ត្រូវទេតោះមកអូនអឺឡូបាន4ណាគេផ្លិចបាត់ហើយបងបាទបើផ្លិចខុសហ្នឹងហើយរឹងមើលរឹងមើលខ្ញុំស្គាល់ហ្នឹងបាន2500អត់ស្គាល់ទៀតតាមដល់អីបងឥឡូវបញ្ចប់ដោយពាក្យភាដូចគ្នាពីណាស្រីភាអត់ត្រូវទេមេសុកសោភាត្រឹមត្រូវអូគាត់ដំណុំមកគុំបណ្ណាអូមកគ្រូគ្រេងមែនពូដូកាមកឆ្លើយទៅពីណាគេអើយអត់ដឹងហ៎អឺតាក្រូចតាក្រូចត្រូវជាអមស្គាល់ទៀតចប់ហើយនេះដឹងទីណាពីណាពូពាក់មីពូពាក់មីត្រឹមតែតោះមួយស្រីណាគេអឺណាតាតាចាប់អេអត់ត្រូវទេមិនតាចាប់ទេពីណាកុំមកនៅក្រុមមួយណាគេនៅក្រុមមួយណាគេនៅក្រុមមួយណាគេគាត់ពីមុននៅក្រុមជាមួយពូពាក់មីដែរប៉ុន្តែឥឡូវមិនដឹងទៅណាតាក្រឹមអត់ត្រូវអូយតាក្រមណាមើលគាត់ណាពីណាតាក្រមអត់ត្រូវទៀតតែឈ្មោះអីណាពីណាយូរថ្ងៃនឹងសក់ភ្លីឡើងភ្លឹងហ្នឹងណាអរអីគេខ្ញុំភ្លេចឈ្មោះស្គាល់ស្គាល់មួយ2 3តោះពីណាដល់ខិតដល់ណាឈ្មោះណាគេខ្ញុំចង់ត្រង់ហ្នឹងអឺងាយងាយសោះណាមួយ2 3តោះអត់ដឹងអត់ដឹងទៅក្រោយតោះអត់ដឹងឥឡូវអស់ចិត្តនៅអត់ទេអឺតាតាក់ស៊ីតាក់ស៊ីត្រូវណែតោះពីណាទៀតណាមួយទៀតហើយពីណាគេអូញ៉ៃពូអានោះអត់ចិត្តណោះពូអីពូកាមីត្រឹមត្រូវពូកាមីហើយតាប៉ុណ្ណាពីណាពូ
ុយហួតអូដឹងហើយជួយអឺអាចចេះវ៉ាន់ដាពូវ៉ាន់ដាត្រឹមត្រូវអេតោះផ្លេស្អាតប្រចាំតំបន់ណែគេអូយគេពីណែស៊ីយ៉ាហ៎ស៊ីយ៉ាស៊ីយ៉ាដូចគេគេថតមួយចំណុចយោអាឡូវឈ្មោះអីថាដូចស៊ីយ៉ាទេបាទអត់ត្រូវទេមិនស៊ីយ៉ាទេស៊ូយ៉ាច្រឡំស៊ូយ៉ាត្រូវទេតែឆ្លើយតែម្ដងម្ដងឯងឆ្លើយក្រោយត្រូវគាត់ឲ្យដែរពីណែមុខមកជិះបងមើលយល់នេះនេះមុខអាម៉េចមិនមុខអញ្ចឹងតែគេស្អាតប៉ុណ្ណឹងហ្នឹងមើលអត់យល់ទៀតអាប៊ូខៅនេះនេះយ៉ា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 ត្រូវតាពីណាគេអូអត់ចេះហងអត់ចេះទៀតតែមិនអត់ដឹងគួរមកពូពីណាពូអស់ចិត្តហើយទៅមុខលោកអំនោះមុខជាអំនោះលឿនពីណាពីណាមេញតៃពុទ្ធចន្ទាណែអ្នកមីងឬគូអ៊ំអ៊ំអ៊ំហ៎បាទឥឡូវនិយាយសារទៀតមើលអ៊ំមីងអ៊ំពីណាមកអ៊ំមេញតៃពុទ្ធចន្ទាណែត្រឹមត្រូវតោះពីណាមកទៀតអ៊ំចេះមកតាស៊ីក្លូអត់ត្រូវទេចេញតាស៊ីក្លូត្រឹមអត់ត្រូវទៀតតាចាក់ជៀនអត់ត្រូវទៀតពីណាចូលមកហ៎ខ្ញុំលប់ឃើញតែខ្ញុំអត់ស្គាល់អត់ស្គាល់អត់ស័ក្តិស៊ីអត់ត្រូវទៀតតាស៊ីក្លូតាស្រាក់គ្រីអត់ត្រូវអត់ចិត្តហើយបាទអត់ចិត្តទេណាពូកុយពូកុយតាតាតាតទៀតណោះពីណាឈរនេះគេគាត់ឆាតគឺគាត់គាត់ណាពីណាតាតាក់ស៊ីអត់ត្រូវស៊ីអើយអាតាណាតាក្រឹមតាក្រឹមត្រូវអូអា